ស្វាគមន៍មកកាន់ Channel រ៉ានីគីមថ្ងៃនេះខ្ញុំមាន make up ទាក់ទងជាមួយនឹងថ្ងៃគ្រីស្មាស់យើងអញ្ចឹងយើងកុំភ្លេចចូលមើលទាំងអស់គ្នា